ាននៅរត់មែនធម្មតាហាស្គូបេស្មានអីគេហាស្គូបេហាស្គូបេYeah, yeah, you can, okay, thank you. That bombs out. Hi. Yeah. Have a good day. Thank you.
លែងណាំគេអត់លែងតាត់រូបI don't know.
បានធ្វើទស្សនកិច្ចនៅវត្តខ្មែរសាមគ្គីដែលក្នុងរដ្ឋមេនហើយក៏ជ្រើសឱកាសមកទស្សនាស្វែងយល់ពីតំបន់ទេសចរនៅតំបន់ទេសចរដែលមានសម្បត្តិមានថ្មហើយមានទឹកធាបដ៏ស្រស់បំព្រងដែលចាក់ជាធ្វើឲ្យទស្សនិកជនទាំងឡាយទាំងប្រុសទាំងស្រីដែលមកទស្សនាមកសម្បត្តិហើយដែលថ្មដែលគេរក្សានៅតាមប្រៃឋាន environment គឺថាល្អគួរឲ្យកប់ចិត្តណាយើងមើលថាថ្មក៏រក្សាបានស្អាតមិនមានថាឲ្យបាក់បល់ឲ្យស្មោកក៏កាត់បានល្អតោកអំពីការទៅសួរសុខទុក្ខប្រសងពុទ្ធបរិស័ទតាមវត្តហើយណាពុទ្ធិកាសមាគមសង្ឃយើងនឹងគឺថាឆ្លៀតឱកាសដើម្បីយកខ្យល់បរិយាកាសមួយថាល្អដើម្បីញ៉ាំងខ្លួនបានរបស់យើងសម្លឹងមើលហៅចាក់វិស័យណាណាទៅមុខទៀតអញ្ចឹងយើងគេថាមានបេតិកសុខដល់រីករាយដោយការមកទស្សនាទីកន្លែងសង្ឃជាច្រើនអង្គសតែមកពីច្រើនណា